nhà đại diện cao trong trò tiยังส่งอย่างเรียบจูนต่อลงหนุนไซได้มีในรถยนต์มายืนอย่างนี้กรุ๊ปประเภทได้กับปงชกจ้องให้ยืนนำนาการในสมัยจิวหรือบอยยืนบ่ามันอ่านญาติเอาเงินตาชุกจอดข้ามโพธิ์ในข้ามกับพรตือหนึ่งบ่าถึงจำเพลิงประสิทธิ์วัดนี้บ่าเป็นชูใบเฉยๆก็มันอ่านญาติอะไรดีบ่าทำไปสวัสดิภาพต้นไปนี้นั่งสลาที่ดีตรงไปนี่คือช่วยอยู่จังเพลิงแก่พรหนึ่งมันน้อยเพลิงสมัยจิวหรือบอยยืนนี้บ่าสวัสดิ์บ่าเพราะอย่างนั้นทำไปเรียบจำการหลุดดูนี้จะตามกับลูกกับน็อตโอ้ยมาในบอกก็เอาคลันจูบอมบ่าสะอาดจะพรแต่หนึ่งคือพูดอย่างนั้นวิจารณ์ไปบานสะอาดไปโยกสมอนุจะได้ในพงสมรามบ่าสมัยเรียนการโจรูไม่ได้ซะบ่าอนามัยฝ่ายทานหรือใช้ไฟเชื่อหรือđây là xe cục bông không hả? ปลาเล็กกัมพูชีมีชื่อว่าไซเฟกบ่ายัง เ
Cô ăn làm món ăn cái bông nhà này sang cái bông. Kalau mulai bagi tentang diri mau ram không bagi nói vì nó mau cam sao còn chứ bây giờ mình cứ cam bật lên không lên được mà mình biết tôi dùng việc chuyên tha mình sau đây mình phải đi tôi bao ở một cái màนับแต่เราไม่ได้การทุกการจอดบ้างคือมันเป็นอย่างนี้มันเมาปรำตามปกตินี่คือมันช่วงมาจากอ้อใดกับผู้ทุกจอดจะเลยทุกเลยคือมีน้ำยาอะไรดีการทุกจอดด้วยสำหรับเลยสมาชิกยืนบ้างแค่โซ่มาเลยเอาลูกใส่มาแบบโอ้ยคือก็อ้อนั้นไปตาลูกรอนไหล
và đầm bay bà Triêm từ rồi chúng nó phát thực càng cay rồi hành đạo liền ít như mình ban hành nhà đói thuộc cho mặc dù bài xây để trả con cao thuộc cho thế bà bàจะเป็นคนโตบอกคนชาวคนอาบาบกับสัตว์เลี้ยงบากับสัตว์ตัวกาบุยบาตุ้งบาสัตว์ตัวกาบุยกับสัตว์เลี้ยงบาสัตว์เป็นbà xong xong ao lô đồ sấy bà người ta từ rồi chúng nó càng khai bà khả năng về điệnนี้คือยืนมองพรำ3 thân một tíยืนคือการบัดเลยหายbàเลยนี่ยืนในซอยแต่พรำในที่ตีbà xong ao dùng một chiều bài chẳng ó bà tầm bay rồi chúng nó càng khai chỉ bị xây nên một quả đồ nào lao nữa bong ôn để biên rốt dùnยืนอย่างนี้คือประเภทในกับตรงชุดชอดในมุกว่าดอกนาเล่าบ่าคือกลางที่สมัติcách ba mình làm nhà đại biên caoชุดชอตีจังทรงอย่างเบียบจูนรอลงหลุดไซได้เบียนรถยนต์บ่ายืนอย่างนี้คือประเภทได้กับตรงชุดชอดในมุกว่าดอกนาเล่าในมุกซาดิไตรบ่าคือตีตั้งทางเลยจากปีกันไหนนี่คือmình làm nhà đại biên caoชุดชอตีในทั้งไงได้ยืนดำนาคาไม่สมัยชื่อบ่ยืนจังหายโซมาเอาลงหลุดไซได้เบียนกับชูใบบ่าทุกประเภทได้กำปงชุบชอดนั่งจราจรนั่งทุ่งเพลิงจากที่สวัสดิ์ได้จับปีเพลิงปีโรยชายสักมุกซาจากถึงมุกนี้หลอกแค่ตัวเกลือนั่งเพลิงในใจสมบูรณ์มุกเพลิงอยู่ในทางกันในซาบบ่าเพลิงกันเลยนี่คือยืนอยากซาดำไปมองโอนไปที่พรอดลูกมาผมซานให้ยืนดำนากาเพลิงสมัยชื่อหรือบ่ยืนบ่ามันอันญาตเอาเงินตาชุบชอดกรุ๊ปยืนอย่างนี้ตลอดบ่าbà thôn dùng việc chun tha khả năng liền ấy khi thôn bảo luôn còn lớn làm bây giờ ông luôn cây bà vô một số bài sơn sướng tầm bê đô tình nót sẽ có các thiếu càng ra rồi bà nên chụp mình lên smart chiêu rồi bà dưới bà dùng cái xe lên thu lên được khi sẽ bắt nên chúng ta lên bà cứ mình ăn nhà đây nhân ca cho thì phải thôn dùng việc chun ông luôn cây để nên là khan thôi thì khan cả con từ nâng bàถึงจอมเพลิงประสิทธิ์วัดนี้บ่าประชุมบ่ายเช้งก็มันอันการจอดในบุคคลได้บ่าดำเนินการเอาโยมไปรถถึงวัดทางไกลแต่เอาบ่าคือบอกองค์ดังหายยืนดำเนินการเป็นสมัยชื่อกับบ่ายืนนี้บ่าครบยืนอยู่นี่บ่าครบยืนอยู่นี่บ่าดำไปสวัสดิ์เพียบบ่าซ่อมได้ซ่อมสนับล้อดูดีๆร้อยในทุกคนเพียบบ่าเลยสมัยชื่อกับบ่ายืนดีมันอันยาได้เงินการทุกชอดป่ะเรียบเย็นดีกว่ามันสบายจริงที่มันเลยถึงการเพลิงมันเลยถึงเพลิงที่ดึกในหายโรงเรียนจงช่วงพวกเอาแต่บาทำลงไปนี้นั่งสลาที่ดีลงไปนี้คือส้มกระลุกเย็บชุ่มตอนเราลงไปจากอ้อมาเดินเป็นยิ่งมีนิมิตาอย่างนั้นมันเลยกับน้องมาที่ผ่อนคลายมาเป็นบ้านมันแยกทางเรื่องจังราครบอาหารทานพวกอยู่ในชาลำเนินทานได้เลยทุ่งเพลิงอยู่จังเพลิงแก่ปอนหนึ่งมันน้อยเพลิงมาชื่อระบายอย่างนี้บ่าชมบายยกมันชมบายจากออฟตาชมกาชอนบ่ามันอ่านยาตีกระทบติดตั้งกันไกลบ่านิชมกาเยอะเลยกาจีสไรทีนี้ถึงพวกมองโง่ได้ชมจอดหนึ่งมุกวัดนาเล่าบ่ามุกวัดนาเล่าก็มันอ่านยาได้เป็นกาชมจอดไหนบ่าเมื่อล้านสมัติกัจmột bên tôi là kia là cách tôi ôm cho cái đạn này bà bong quạt bà chỉ ăn nhạt ban tới sầm rạp bong bố đây mà một bên tôi là kia là cách rồi bọc cót để liên ca châu luôn ta phía nơi place mà chơi rồi bao nhiêu còn tới như nói có thể xa túc nó cho rồi bong quạt bà chụp bộ mục là cái này xuân mục
រៀបលងឬក៏ចំណត់នឹងវត្តណាឡោមចំនេះគឺយើងមិនអនុញ្ញាតជូនគេគេសូមឲ្យមានការយល់បាទចំពោះអលោកស្រីដែលមាននយោបាយទាំងអស់បើមានការធ្វើយ៉ាងនេះមានការធ្វើយ៉ាងណាដើម្បីទៅយករថយន្តចេញឲ្យផុតពីទីតាំងខាងលើនេះបាទសូមអរគុណហើយនៅមុខផ្សាររាត្រីក៏ដូចគ្នាដែរបាទនៅមុខផ្សាររាត្រីក៏មិនអនុញ្ញាតឲ្យមានការជុំចតដែរនេះសូមឲ្យមានការចូលរួមរក្សាសន្តិសុខសម្រាប់ក្នុងសុខភាពបាទទ្រង់ផ្លូវទាំងអស់គ្នាសម្រាប់បងប្អូនបាទមកកំសាន្តបាទផ្លូវស្វាជើងរបស់យើងនៅថ្ងៃអាទិត្យចុងក្រោយនេះបាទសូមអរគុណបាទហើយទី2ក៏មានជូនដែរពីពួកអលោកស្រីបាទដែលលក់ដូរក៏សូមឲ្យរក្សាទាំងស្តង់ទាំងនៅក្រៅស្តង់បាទធ្វើយ៉ាងណាដើម្បីរៀបចំការលក់ដូរនេះទៅតាមគំនូរកំណត់នៃការអនុញ្ញាតរបស់រដ្ឋបាលខណ្ឌនិងសាលារដ្ឋាភិបាលភ្នំពេញដែលបានជូនចឹងសូមរក្សាឲ្យមានរបៀបរៀបរយជារៀងបង្កភាពបាត់បង់សណ្ដាប់ធ្នាប់បាទសុខភាពលើផ្លូវស្មៅជើងជាសុខភាពដែលយើងរៀបចំបាទឲ្យរៀបព្រឹត្តិការណ៍បាទដើម្បីរក្សាទីតាំងខាងលើនេះឲ្យបានល្អប្រសើរជារៀងបង្កពីបណ្ដាប្រតិបត្តិជួយបាត់បង់សណ្ដាប់ធ្នាប់រៀបរយនៅលើផ្លូវស្មៅជើងរបស់យើងនេះសូមឲ្យមានការចូលរួមពីសំណាក់លោកស្រីដែលអាជីវករទាំងអស់ដែរបាទហើយទី3ក៏សូមឲ្យទុកដាក់កាកសំណល់ផ្សេងៗពាក់ព័ន្ធទៅនឹងការជុំការលក់ដូរបាទសំណល់យើងនិយាយពីបាទសំណល់រឹងសម្រាប់ឲ្យបានល្អប្រសើរហើយមានទុកដាក់ក្នុងពុកសម្រាប់មានជួយក្នុងការមានសណ្ដាប់របស់ចេះបាទហើយសំណល់រៀងនេះគឺសូមឲ្យទុកដាក់នៅក្នុងពុកជួយបាទចាប់ឲ្យបានល្អហើយដល់ពេលយើងទៅចាក់នៅក្នុងនោះបាទជាចោលបាទគុំការច្រាំទន្លេបាទឬក៏បាទចាក់ចូលទៅដល់ឈើណាយើងបង្កឲ្យបាត់បង់បាទស្ដាប់ទៅរឿងនេះក៏ជាពិសេសបង្កទៅអនាម័យបរិស្ថានជុំវិញកន្លែងតាំងមកយើងរបស់យើងនេះសូមឲ្យលោកស្រីបាទពីការចាប់អារម្មណ៍ហើយយកចិត្តទុកដាក់ឲ្យបានខ្ពស់អំពីការទុកដាក់បាទអនាម័យបរិស្ថាននៅរក្សាឲ្យបានល្អប្រសើរនៅលើផ្លូវស្មៅជើងរបស់យើងនេះសូមឲ្យលោកស្រីចូលរួមនៅក្នុងការធ្វើយ៉ាងណាដើម្បីរក្សាសម្បល់របស់យើងនេះបាទដើម្បីយើងចាប់ឲ្យបានល្អបាទរក្សាឲ្យបានល្អហើយប្រការដូចជាខ្ញុំបានជម្រាបជូនខាងលើអញ្ចឹងបាទនេះសូមឲ្យចាប់អារម្មណ៍ឲ្យបានល្អឲ្យបានខ្លាំងជាងនេះទៅទៀតព្រោះកន្លងមកនៅតែមានបាននៅតែមានបងប្អូនមួយចំនួនបាទយកទៅជាក់ចោលទៅលើបាទគុំផ្កាយកទៅចាក់ចូលក្នុងទន្លេបាទនេះហើយដែលជាបង្កឲ្យយើងក្លិនជូរប្អូនឆ្អែតស្អាតយើងដឹងហើយទឹកឡទឹកត្រីទឹកស៊ីអ៊ីវបាទទឹកពងទាកូននេះបាទចាក់ចូលមួយថ្ងៃពីរថ្ងៃក្រោយមកវាធំក្លិនជូរប្អូនបាទវាជះក្លិនស្ទាយភាយមកលើខ្លួនច្បាប់ផ្លូវស្មៅជើងរបស់យើងហើយចឹងហើយសូមឲ្យអស់លោកស្រីរក្សាសំណល់រឹងសំណល់នេះបាទញ៉ៃឲ្យដាច់ពីគ្នាបាទកុំឲ្យមានលោកលាក់ដាក់ចូលទៅដល់ពេលវាខ្ចប់ហើយយកទៅចាក់នៅក្នុងធុងបាទដល់ពេលចាក់ទៅធុងមកដល់តែទៅហូរជាបាទដែលបង្កឲ្យក្លិនជូរប្អូនបាទឆ្អាបពាក់ព័ន្ធទៅនឹងលើផ្លូវដំណើរការស្មៅជើងរបស់យើងនេះសូមឲ្យលោកស្រីវិជាកទាំងអស់ចាប់អារម្មណ៍បាទហើយជាចុងក្រោយក៏សូមឲ្យលោកស្រីបងប្អូនទាំងអស់បាទមកកំសាន្តក៏ដូចគ្នាដែរក្រោយពីញ៉ាំហើយអាហារទេសសល់ក៏ត្រូវតែខ្ចប់ឲ្យបានល្អដែរដើម្បីយកដាក់ក្នុងធុងសម្រាមបាទយើងកុំទុកចោលពីវាពីកាលបាទយើងយកទៅដាក់ធុងសម្រាមដែលជិតខ្លួនយើងបាទយើងដឹងហើយថាធុងសម្រាមមានសនានៅខណ្ឌមុនវិញនេះបើលោកបានពង្រាយតាមដងផ្លូវស្មៅជើងរបស់យើងនេះចង់ពិសាចាក់ទៅមុខរហូតដល់ផ្សាររាត្រីទៅទៅកន្លែងទាំងអស់បាទតែយើងមិនបានដាក់នៅខ្លួនប្រយាខ្លួនពីសម្បានទេដោយសារពីផ្សារទាំងនេះយើងមិនអនុញ្ញាតឲ្យយើងតាមលក់ទេណាមានការអនុញ្ញាតលក់ដូរមានការអនុញ្ញាតឲ្យហូបបាទអ្វីទៅលើខ្លួនបាននេះគឺខ្លួនបាននេះក៏តែមានការរក្សាឲ្យមានបាទសម្រាប់មកល្អបងប្អូនយើងមកសំខាន់បាទនាំកូននាំចៅក្រុមគ្រួសារមកបាទអង្គុយដើម្បីយកខ្យល់អាកាសនិងបរិយាកាសជុំវិញយើងលើខ្លួនបានគឺធ្វើយ៉ាងណាដើម្បីយើងរក្សាឲ្យមានរបៀបរៀបរយនិងសម្រាប់ធ្នាប់ល្អប្រសើរនេះសូមឲ្យបាទអស់លោកស្រីទាំងអស់បាទដែលពិសាហើយនៅសេសសល់
คือทัวร์อย่างน้าวิจารณ์ไปบานสะพายกสมอนุจะได้ในทงสมรามบ่าสมัยเป็นการโจรูไม่ได้ซะบ่าอนามัยฝ่ายทานหรือไล่ฝ่ายเจ้าหรือบ่ยืนบ่าที่สมอกุนเป็นเล็ดได้ไหม เ
kia nè tất cả với nhauแล้วคลิปไอ้ก็เลยจะมาอันนั้นก่อนใช่ได้ก่อน ăn thì mình bơi chả quýt làm vậy បាទសូមជម្រាបជូនម្ចាស់រថយន្តណាបាទបាទដូចក្នុងព្រៃទីរត់អូនមួយ79បាទបើបានលឺហើយបាទមិនបានយើងមកយកប្រវត្តិចេញបាទរថយន្តដែលមានផ្លាកលេខក្នុងព្រៃ2រត់អូនមួយ79បាទបើបានលឺហើយបាទមិនបានជួយមកយកយន្តទៅខាងក្រៅបាទដើម្បីរកសម្បត្តិសុវត្ថិភាពបាទសូមអរគុណ đây đặt xe cục bông không nữa បាទទី2គឺរថយន្តផ្លាកលេខភ្នំពេញដែរបាទ 2AM បាទរថយន្តផ្លាកលេខភ្នំពេញ 2AM 7111បាទម្ចាស់រថយន្តបើបានទៅហើយបានមេត្តាអញ្ជើញមកយករថយន្តទៅខាងក្រៅដូចគ្នាបាទដើម្បីរកចំណតសុវត្ថិភាពខាងក្រៅបាទយើងដឹងហើយថាលើដំណាក់ផ្លូវថ្មីជើងយើងនៅពេលដែលយើងមានការបិទទប់យើងមិនអនុញ្ញាតឲ្យមានរថយន្តឈប់ចតនៅលើទ្រូងផ្លូវទេដូច្នេះហើយសូមឲ្យម្ចាស់យានជំនិះគ្រប់ប្រភេទបាទមេត្តាយករថយន្តដើម្បីរកចំណតខាងក្រៅបរិវេណផ្លូវស្មៅជើងរបស់យើងបាទសូមអរគុណ បាទហើយរថយន្តទី3បាទរថយន្តព្រុសបាទដែលដាក់ផ្លាកលេខកម្ពុជាបាទហើយមានឈ្មោះស្រីពេជ្របាទបាទផ្លាកលេខកម្ពុជាមានឈ្មោះស្រីពេជ្របាទអញ្ចឹងម្ចាស់រថយន្តនោះដែលមានផ្លាកលេខកម្ពុជាឈ្មោះស្រីពេជ្របាទរថយន្តព្រុសបាទបើសិនជាបានទៅហើយក៏អញ្ជើញមកយករថយន្តចេញដែរបាទនៅចតចំពាក់កណ្ដាល ផ្លូវនៅផ្លូវស្មារតីរបស់យើងតែម្ដងបាទព្រមបញ្ជាក់ម្ដងទៀតបាទយន្តព្រុសបាទដែលពាក់ផ្លាកលេខកម្ពុជាហើយមានឈ្មោះស្រីពេជ្របាទសូមអរគុណម្ចាស់រថយន្តបាទបើបានទៅហើយអញ្ជើញមកយករថយន្តដើម្បីរកចំណតខាងក្រៅបាទសូមអរគុណ Apa
អីសិនទេបងមានទឹកថ្នាំទឹកកលែនសិនណា មានទឹកថ្នោត បាទ កលែន តែនិយាយឲ្យទឹកថ្នាំឯងពីក្នុងឆ្នាំយើងគេតែសារមានបងប្អូននៅដឹងមិនហ៊ានទៅមកលក់អត់កូនច្រើនមកមកធ្វើទឹកថ្នាំទឹកកលែនសិនណាមកទឹកថ្នាំទឹកកលែនសិនណាមកមកទឹកថ្នាំឯងយើងយកមកពីកំពង់ឆ្នាំងនេះណាមកអត់មានលេងអីទាំងអស់មកមកថតចង់ទៅមកអូនទៅប្រកួតបាទយកទៅឲ្យអស់ផងណាបាទមកចារជន យ៉ាទី Con giờ mà anh mày cho kẹp còn con nhau mà anh màyស្រស់យកថ្មមកនៅមេខោអស់ថ្មដល់ទៀតហើយដល់ហើយមើលអាមេវាទូពេកដល់អីតែ5,000មួយពីបងមកចុកស្មោកខ្មែរ ទេដូច្នេះហើយសូមឲ្យម្ចាស់យានជំនិះគ្រប់ប្រភេទបាទមេតាយករថយន្តដើម្បីរកចំណតខាងក្រៅបរិវេណផ្លូវស្មៅជើងរបស់យើងបាទសូមអរគុណបាទហើយរថយន្ត
ទី3បាទយន្តព្រោះបាទដែលដាក់ផ្លាកលេខកម្ពុជាបាទហើយមានឈ្មោះស្រីពេជ្របាទផ្លាកលេខកម្ពុជាមានឈ្មោះស្រីពេជ្របាទអញ្ចឹងម្ចាស់រថយន្តហ្នឹងដែលមានផ្លាកលេខកម្ពុជាឈ្មោះស្រីពេជ្របាទរថយន្តព្រោះបាទបើសិនជាបានទៅហើយក៏អញ្ជើញមកយករថយន្តចេញដែរបាទនៅចតចំពាក់កណ្ដាលផ្លូវនៅផ្លូវស្មៅជើងរបស់យើងតែម្ដងបាទព្រោះបញ្ជាក់ម្ដងទៀតបាទយន្តព្រោះបាទដែលពាក់ផ្លាកលេខកម្ពុជាហើយមានឈ្មោះស្រីពេជ្របាទសូមអរគុណម្ចាស់រថយន្តបាទបើបានទៅហើយអញ្ជើញមកយករថយន្តដើម្បីរកចំណតខាងក្រៅបាទសូមអរគុណ